មកសួស្តីបងប្អូនថ្ងៃនេះមកបានកាដូពីក្រុមហ៊ុន My Birthday ដែលគាត់បានផ្ដល់ឲ្យជាមួយនឹងកាដូឈុតសម្រាប់ baby តាំងតកើតពីក្មេងតាំងកើតរហូតដល់ក្មេងអាយុ10ឆ្នាំអញ្ចឹងណាហើយជាមើលម្ដងថ្ងៃនេះមានអីគេខ្លះអានេះគេឆេងនេះគាត់យកមកឲ្យមានច្រើនមុខតាយើងអត់ដឹងថាមានអីគេខ្លះអញ្ចឹងណាអានេះមានជាប្រភេទអានេះ male body wash សម្រាប់កូនក្មេងតែនេះដូចមាននៅក្នុងនេះដែរនេះនេះជាប្រភេទអញ្ចឹងណាបងប្អូនណាហើយជាមួយនឹងមានលេការពារកម្ដៅថ្ងៃអានេះជាប្រភេទលេចេះនេះបងប្អូនអញ្ចឹងអរគុណដល់ក្រុមហ៊ុនមែនតើបានយកកាដូមកឲ្យសម្រាប់ប្អូនព្រោះអញ្ចឹងណាហើយមានជាប្រភេទថ្នាំបំថ្មីដែរអានេះថ្នាំបំថ្មីសម្រាប់កូនក្មេងដោះអានេះជាផលិតផលរបស់កូរ៉េសុទ្ធណាបងប្អូនហើយតាំងតើបានបើកដោយសារតែពីថ្ងៃនេះតាំងតើសម្រាប់អញ្ចឹងណាយីតើមានច្រើនមុខទៀតដែលខ្ញុំអត់ទាន់ដឹងនឹងអស់ថាប្រើមិនខ្លះចឹងបងប្អូនអានេះជាប្រភេទដូចជាម្សៅលាបសម្រាប់កូនក្មេងបងប្អូនការពារ UV ចឹងណាជាប្រភេទឡេមែនម្សៅបងប្អូននេះហ៎នេះជាប្រភេទឡេកូនក្មេងនេះវាខ្ជូរដែរនេះអានេះសង្ស័យមនុស្សធំក៏ប្រើបានដែរបងប្អូនតែនេះសម្រាប់កូនក្មេងជាប្រភេទឡេយ៉ាបើអត់ចឹងនេះសូមចូលចិត្តនេះបងប្អូនជាប្រភេទឡេអានេះសម្រាប់ក្មេងៗគាត់ប្រើការពារ UV ចឹងណាកម្ដៅថ្ងៃចឹងនេះនិយាយទៅខ្ជូរមែនតែនសំខាន់គុណភាពល្អប្រើទៀតហើយមានច្រើនទៀតមានដូចជាអូអានេះម៉ាស់បិទមុខម៉ាស់បិទមុខមើលសិនអញ្ចឹងបាទចេញនេះម៉ាស់បិទមុខແນ່ខ្ជូតមែនខ្ញុំតែឃើញម៉ាស់បិទមុខមនុស្សធំលើម៉ាស់ម៉ាស់ក្នុងក្មេងដែរអូនបិទម៉ាស់អរកូនយីតើមានច្រើនប្រភេទមែនតើមានច្រើនមុខសម្រាប់ផលិតផល My Birthday ហ្នឹងណាអានេះជាប្រភេទសាប៊ូកក់សក់មានសាប៊ូកក់សក់ទៀតអញ្ចឹងអរគុណខាងក្រុមហ៊ុនដែលគាត់បានយកកាដូមកឲ្យនេះជាប្រភេទឡេលាបខ្លួនមានប្រភេទជាសាប៊ូកក់សក់ហើយនេះអីគេចេះអូនេះហ្វមសម្រាប់មុខទៀតយីតើមានច្រើនប្រភេទណាបងប្អូនហើយក៏សូមអរគុណដល់ក្រុមហ៊ុនដែលគាត់បានយកកាដូមកឲ្យbabyអរគុណមែនតើហើយជំរឿនបងប្អូនអាចតាក់ទងទិញតាមក្រុមហ៊ុន SD បានសម្រាប់បងប្អូនដែលគាត់ចង់បានផលិតផលកូនក្មេងក៏ដូចជាផលិតផលកូរ៉េសិត 100% ប្រើទៅអបអរស្បែកកូនឬក៏ baby របស់យើងអញ្ចឹងណាអាចធ្វើការទាក់ទងទៅខាងក្រុមហ៊ុនបាន